ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតជាជាន់ធំនិយាយប្រាំខ្ញុំគេរៀបចំអន្ទាក់នេះគឺដើម្បីចោះអាមាត់និយាយខាងពិតគឺជាជាន់និយាយពាក្យណាពិតពាក្យណាកុហកទៅពួកយើងមិនតាន់ដឹងទេហេតុនេះមានទស្សនៈបន្តទៀតហើយនិយាយរួមស្ថានភាពនៅក្នុងពេលនេះយ៉ាងច្រើនពួកយើងមានតែអាចអនុញ្ញាតឲ្យវូជិញសឹងធានាខ្លួនបន្តទៀតចុះមិននេះពិតជាប្រកែមែនក្នុងនាមជាមេធាវីរបស់លោកខ្ញុំប្រកាសជាត្រូវការពារផលប្រយោជន៍របស់កូនក្តីខ្ញុំហើយព្រោះតែរឿងក្តីរបស់នាងរំលឹកអបាញ់មិញពិតជាផ្សងគ្រោះថ្នាក់មែនទេមែនទេព័ត៌មាននៃនាងបាននិយាយគឺធ្លាប់ឮក្រោយពេលដែលលោកអ៊ំប្រុសម្នាក់នោះបានបញ្ជាក់ថាគាត់គឺច្រឡំខ្លួនឯងមិនតេតើជាមួយនឹងក្រុមហិរញ្ញវត្ថុនោះទេអញ្ចឹងកាសែតក៏មាននេះគឺប្រតិវុយលៀនមិនដឹងមិនតេតើនឹងគេទេតោះបាក្តីប្រកាសជានិយាយពីរឿងដែលមានប្រយោជន៍ចំពោះខ្លួនឯងហើយនាងមានរឹកពីដូចជាលោកគ្រូរបស់នាងហ្វាំងសិតសុងនិយាយរួមពេលដែលលោកគិតលុយឯនោះនឹងយល់ថាសំនឹងតម្លៃហើយអូខេអូល្អវាយបានល្អខ្ញុំគិតថាថ្ងៃនេះខ្ញុំនឹងទទួលផលវិញហើយប្រកែកណាស់ហើយអស់អីហើយតាមពិតមុននេះខ្ញុំបានតាក់តងទៅអាម៉ាក់រួចទៅហើយគេបានប្រាប់ឲ្យកូនចៅនិយាយប្រាប់ប៉លីតាមប្រវត្តិរឿងនេះពេលនេះមុខព្រួយទាំងអស់គឺសុទ្ធតែសំដៅទៅរកវុយជីងសឹងគឺសំបីតាម៉ាក់ក៏មិនអីដែរកំថាឲ្យពួកយើងនោះនេះគឺសុទ្ធតែជាសញ្ញាដ៏ល្អរបស់ពួកយើងទុកចិត្តចុះរឿងក្តីរបស់លោកជារឿងតូចតាចទេទោះបីជាសំឡេងអាក្រក់មែនត្រូវឡើងដល់តុលាការនោះតែពីបីដងគឺខ្ញុំអាចយកឈ្នះគេខ្ញុំមិនបារម្ភទេមានលោកមេធាវីហ្វាំងនៅខ្ញុំត្រូវបារម្ភអីទៀតទៅលោកមេធាវីហ្វាំងកូនសិស្សរបស់លោកវុនជិញពូកែណាស់សូម្បីតែប៉លីសក៏ចាត់ការគេមិនបានដែរអូវុនជិញពិតជាមានសមត្ថភាពមែនប៉ុន្តែលោកហើទុកចិត្តចុះគេអាចធ្វើតែតួនាទីរបស់គេប៉ុណ្ណោះលើកនេះពួកយើងវាយឈ្នះម្ដងហើយខ្ញុំគិតថា ICAC គឺមិនអាចបញ្ចប់ដោយបែបនេះទេខ្ញុំមិនយល់បំផុតគឺមិននឹងថាប៉លីសវុយនោះគឺកំពុងតែគិតអ្វីទេខំប្រឹងស៊ើបក្តីមិនមែនមិនល្អទេតែសមនឹងសរសើរគេទៀតផងតែកុំរំខានពួកយើងអីលោកក៏ព្រោះតែពួកគេមិននឹងថាគម្រោងរបស់ពួកយើងពាក់ព័ន្ធដល់ការកសាងសំណង់ដល់រាជនៅហុងកុងតែប៉ុណ្ណោះវុយជីសឹងធ្វើរឿងច្រើនយ៉ាងនេះគ្រាន់តែចង់បានអារម្មណ៍វត្តមានតែប៉ុណ្ណោះរឿងដែលគេមិនដឹងគឺអាចលេងភ្លេងដុតខ្លួនឯងនិយាយរួមខ្ញុំមិនខ្វល់ទេលោកស្គាល់ចរិតខ្ញុំហើយខ្ញុំមិនចូលចិត្តផ្សងគ្រោះថ្នាក់ខ្ញុំចង់ឲ្យមានសុវត្ថិភាព 100% តែប៉ុណ្ណោះទុកចិត្តចុះអតិកាលតូចតាចម្នាក់មិនអាចបកករឿងអ្វីបាននោះទេតែថ្មីថ្មីនេះខ្ញុំចាប់អារម្មណ៍ឃើញថាកៅស៊ូកងគឺដូចជាមានការរសារទុកចំពោះពួកយើងគេឈឺហើយគេឈឺយូរប៉ុណ្ណាទៅអស់ជាមួយខែដែរមិនចេញមហាត់ប្រានហើយក៏មិនលេងបាល់ដៃជើងគេប្រកាសជារឿងអស់ហើយតាមពិតមនុស្សជាច្រើនសិតតែចង់មកអែបកំពង់ផែដូចជាលោកហឺនេះក៏មិនជល់ព្រមដាក់តាមពួកយើងរលួយបានច្រើនហើយក៏ធ្វើរឿងសពរោះច្រើនបន្តិចគេបានហើយថ្មីថ្មីនេះខ្ញុំស៊ើបដឹងថាការលួចទ្រព្យសម្បត្តិនៅហុងកុងបង្វិលទ្រព្យសម្បត្តិទៅអូស្ត្រាលីទិញដីនិងអាគារពាណិជ្ជកម្មគឺច្បាស់ណាស់ខ្ញុំតាមដានដឹងប្រចាំមិញធ្វើអន្តរប្រវេសឬក៏មកកាត់ពូជសត្វកង់គ្រូទៅបាគេមិនស្រួលខ្លួនទៅហើយពួកយើងគឺជាមិត្តភក្តិគួរតែត្រូវបារម្ភពីគេដែរដៃទាំងពីរត្រមេឃ
ទាញចេញឆ្វេងស្ដាំដូចជាបាញ់ព្រួញលោកប៉ាសុខភាពដូចជាល្អជាងមុនថ្ងៃណាអូក្រាន់បើដែរអាយុច្រើនដែរហើយយ៉ាងណាក៏អាចមានជំងឺខ្លះដែរទិញទឹកតាពាំងបញ្ជូរមួយដបយកបញ្ជូរប៉ាវ៉ាវអស់ចាម្លេះនឹងនេះជារបស់ល្អយកនេះផឹងជាមួយគ្នាលោស្មាររបស់ប៉ាយ៉ាងម៉េចហើយហើយមុននេះគឺនៅឈឺបន្តិចដែរពេលនេះគឺបានធូរច្រើនហើយខ្ញុំមើលព័ត៌មានក្រុមហើជិញហឹងត្រកូលគោលសបរោះក្នុងតារាងឈ្មោះមានប៉ាតែប៉ាមិនទៅក្រៃអីមិនចង់ឲ្យប៉ាចិត្តដិតនឹងពួកគេទីអីទីបំផុតប៉ាគិតយល់ហើយនិយាយត្រង់ចុះប៉ានឹងមនុស្សដូចជាជាហើជិញឬក៏គំនិតរបស់ពួកយើងខុសគ្នាគេចង់ឲ្យប៉ាចូលក្រុមប្រឹក្សានីតិបញ្ញត្តិក៏ព្រោះតែចង់ឲ្យប៉ាលើកដៃឲ្យគេឬផ្សេងទៀតប៉ាមិនចង់ជួយគេជាដាច់ខាតប៉ាចង់មានន័យថាគេចង់ឲ្យប៉ានឹងជួយរឿងផ្សេងទៀតមិនមែនទេលោកប៉ាខ្ញុំជិះខូចប្រុសប៉ាមានរឿងអីប៉ានិយាយចេញមកលើកមុនគឺឯងនិយាយត្រូវមនុស្សហើជីងហឹងនេះមិនមែនជាមនុស្សស្លូតបូតទេប៉ាគិតថារាប់អានពួកគេដូចជាសុភិបបរោះទៅចុះប៉ាកុំលាក់បាំងនឹងខ្ញុំអីឲ្យតែប៉ានិយាយចេញមកខ្ញុំប្រកាសជារកវិធីជួយមានរឿងជាច្រើនមិនមែនងាយស្រួលដូចឯងគិតនោះទេហើជីងហឹងគឺមានអំណាចស្រាប់តែហើយតែនៅពីក្រោយខ្នងគេគឺមានអំណាចដែលធំមួយទៀតរឿងទាំងអស់នេះខ្ញុំដឹងហើយនេះទើបខ្ញុំឲ្យប៉ាប្រយ័ត្នពីគេមុននេះប៉ាធ្លាប់ត្រូវគេបង្ខំឲ្យទៅប្រជុំប្រមាណដងនៅទីនោះក្រៅពីពួកអ្នកមានលុយដូចជាប៉ានេះហើយមានមួយក្រុមទៀតសុទ្ធតែជាមន្ត្រីជាន់ខ្ពស់បច្ចុប្បន្នហើយអ្នកចៅក្រុមដែលបានចូលនិវត្តន៍ថ្មីនេះហើយចេញហឹងអូទាញមនុស្សច្រើនជាងនេះខ្ញុំក៏ស្មានដឹងថាបន្ទាប់មកគេច្បាស់ជាមានសកម្មភាពធំមួយខ្ញុំក៏ចង់ដឹងបន្ទាប់មកគេអាចធ្វើអ្វីបានខ្លះលោកប៉ាគ្រាន់តែជាអ្នករកស៊ីធម្មតាម្នាក់តែប៉ុណ្ណោះទេប៉ាគ្រាន់តែចង់ធ្វើការរកស៊ីឲ្យបានល្អតែប៉ុណ្ណោះនយោបាយទំនាស់ស្អីគនោះប៉ាក៏គួរតែកុំខ្វល់អីល្អជាងមនុស្សក្នុងពិភពគុណមិនមែនប៉ានិយាយថាមិនខ្វល់មិនអាចមិនខ្វល់នោះទេប៉ាថាមិនខ្វល់តែហើជិញហឹងនៅតែមករត់ដល់ផ្ទះទៅដែរមិនអីទេចាណាក៏ហើជិញហឹងគឺជាអ្នករកស៊ីដែរប៉ាគិតថាឲ្យតែមិនប៉ះពាល់ដល់គេគឺមិនអាចមានរឿងអ្វីកើតឡើងចុះប៉ានិយាយរួមមានរឿងអីប៉ាត្រូវនិយាយប្រាប់ខ្ញុំណាឲ្យត្រូវឃើញផុសតាំងបាត់ល្មើសរបស់គេយើងនៅតាមដានចាប់ខ្លួនពួកគេដាក់ទោសតាមច្បាប់មើលទៅប៉ាគួរតែកុំធ្វើរឿងច្រានចានេះអីប៉ាគឺចង់ការពារខ្លួនឯងឲ្យល្អបំផុតគឺកុំប៉ះពាល់ដល់គេអឡូដល់ពូចាំបន្តិចមែនហើយចាំមិននឹងលោកពូអូហេឡូក្រោយនេះទៅអង់គ្លេសតាមែនទីមែនហើយប៉ុន្តែលោកប៉ាខ្ញុំចែកហានហើយចាំមកវិញជួយដោះស្រាយទ្រព្យសម្បត្តិរបស់គាត់អូក្រោយខ្ញុំធ្លាប់និយាយជាល្អនេះគុំរកខ្ញុំអីខ្ញុំចាំបានតែលើកនេះខ្ញុំពិតជាមិនមករកពូមិនបានទេសេដ្ឋកិច្ចខ្ញុំមានបញ្ហានាងទៅរៀននៅបរទេសក៏មិនចាំបាច់ត្រូវការលុយច្រើនដែរមែនហើយតែពូក៏ដឹងថាប៉ាខ្ញុំជាអ្នកកសាន្តដែរពេលមិនមិនដឹងថាគាត់ប៉ះពាល់ដល់នរណាខ្លះទេអ្វីតបតែពេលនេះគាត់ទៅបាត់ហើយតែរាល់ថ្ងៃខ្ញុំយល់ថាដូចជាមានអ្នកណាតាមដានខ្ញុំយ៉ាងអញ្ចឹងអញ្ចឹងយើងចង់ឲ្យខ្ញុំជួយនាងយ៉ាងម៉េចទៅខ្ញុំចង់ធ្វើអន្តរប្រវេតទៅហោឡង់ជាមួយមិត្តប្រុសខ្ញុំប្រកាសជាត្រូវមានលុយការពារខ្លួនខ្លះហើយក្រៅពីពូហើយនោះខ្ញុំក៏នៅនឹកមិនខែថាមានអ្នកណាជួយខ្ញុំបានដែរគ្មានបញ្ហាទេនេះនាងចូលទៅបរទេសដើម្បីរៀនសូត្រក៏ដោយធ្វើការក៏ដោយមើលថែខ្លួនឯងអរគុណហើយលោកពូបានហើយទៅចុះ
ាំងអស់គ្នាហត់នឿយហើយញ៉ាំកាហ្វេសិនទៅអរគុណលោកពេលធម្មតាអ្នកទាំងអស់គ្នាប្រឹងប្រែងយ៉ាងនេះក៏ត្រូវលើកទឹកចិត្តបន្តិចដែរត្រូវហើយរឿងក្តីនោះស៊ើបដល់ណាហើយពួកយើងបានមើលឯកសារ B12 ដែលប្រងប្រយ័ត្នហើយថ្មីត្បិតតែសម្បកក្រៅគឺដូចជាគ្មានអីតែក៏មានចំណុចរួមគ្នាមួយដែរតាមពិតមានក្រុមហ៊ុនដែលចុះឈ្មោះអាជីវកម្មនៅបរទេស4កន្លែងមានដូចជាក្រុមហ៊ុន BNG សម្ព័ន្ធ Queen Pyron និងក្រុមហ៊ុន Pandora ហើយនិងសម្ព័ន្ធ Picon តែងតែបង្វិលលើតឯកគេឈ្មោះថាJason គឺជាចំណុចការផ្ទាល់របស់ Hoe Chinh Hung Jason ពួកយើងយល់ថាប្រហែលជាមានតំណែងតំណងសម្ព័ន្ធ Chinh Hung ហើយអញ្ចឹងយ៉ាងម៉េចព្រមពួកគេមានតំណែងតំណងមានប្រាក់ជាមួយក្រុមហ៊ុនហារ៉ៃវិធហុងតាស្វ័យត្បិតតែ Jason មានឋានៈខ្ពស់នៅក្នុងសម្ព័ន្ធ Chinh Hung តែតាមកម្លាំងត្រួតសម្បត្តិរបស់គេនៅពេលនេះมันប្រកាសថាអាចធ្វើដល់តំណែងមួយនេះបានទេហេតុនេះมันបដិសេធថាមានមនុស្សទេសិតតែឲ្យគេធ្វើបែបហ្នឹងទេទេសិតឲ្យគេធ្វើរឿងស្អីទៅទេសិតឲ្យគេជួលឃាតករសម្លាប់មនុស្សឬក៏ចាត់ការមនុស្សដែលមិនល្អចំពោះគេមិនមែនទេគ្រាន់តែយល់ថាគួរសង្ស័យតែប៉ុណ្ណោះតែបន្តអសន្នក៏មិនទាន់មានផុសតាំងពិតប្រកបដែរស្វែងរកផុសតាំងស្វែងរកផុសតាំងក៏ត្រូវមានដែនកំណត់គ្មានផុសតាំងដែលគេផ្ដេសផ្ដាស់សំឡេងល្អដែលទីនេះគឺសុទ្ធតែគ្នាឯងបើផ្សព្វផ្សាយចេញទៅគិតយ៉ាងម៉េចហឺជីហឹងកំពូលសេដ្ឋីនៅហុងកុងខាងក្រៅខ្នងមានមេតាវីធំបើពួកយើងមានអ្វីឆ្លោះឆ្លួយកុំថាឡើយពួកឯងទោះបីជាក្រុមប៉ូលីសទាំងមូលក៏អាចត្រូវគេប្តឹងណាស់ទទួលខុសត្រូវអ្នកដែលអាចទទួលបានឈរចេញមកគ្មានមែនទេថ្ងៃក្រោយមុនពេលធ្វើការប្រើខួរក្បាលខ្លះផងរឿងមួយនេះឈប់រំលឹកទៅលោកវួយអរគុណចាំមិននៅខាងទៀតដែរការប៉ັດខ្ញុំក៏មិនយល់ដែរមានតម្រុយថ្មីច្បាស់ណាស់ហេតុអីក៏លោកសៀងមិនឲ្យពួកយើងតាប់ដានអញ្ចឹងក្តីកង្វល់របស់លោកសៀងមិនមែនគ្មានហេតុផលនោះទេលោកនេះខ្ញុំកំពុងតែជួយលោកណាប៉ុន្តែពេលនេះបើហើយចិញ្ហឹងមានតាក់ទងជាមួយនឹងរឿងក្តីរបស់នាងសើបនោះអញ្ចឹងពួកនាងបើកចំហពេកហើយមានតែវាយស្មៅបង្អល់ពោះតែប៉ុណ្ណោះទេលោកក៏និយាយត្រូវដែរសៀវយិនយុងក្រែងនេះជាផ្ទះរបស់លឿជីងហេតុអីក៏លោកមានកូនសាតើពលផ្ទះមួយនេះខ្ញុំជួលឲ្យគេហើយខ្ញុំរកឃើញរបស់ខ្លះអ្នកទៅពីមើលឡាអ្នកទៅពីជួយជុលមើលអរគុណខ្ញុំគិតថាផ្ទះនេះជួលប៉ុន្តែអ្នកទៅពីមើលចុះគឺសតតាអីវ៉ាន់របស់លីគីងគឺមានថ្ងៃមួយខ្ញុំគិតថាវិខ្ចប់អីវ៉ាន់របស់គេចាំកូនស្រីគេមកយកខ្ញុំក៏ប្រទះឃើញឯកសារមកកេះនេះណាស់ដល់ទៅពីមើលប្រកបបានទេស្អីទៅនឹងមានជេអឺក្រែងនេះជាក្រុមហ៊ុនរបស់នេះរកឃើញមុនគេនោះឯងលីជីងកំពុងតែសើបលីជីងខ្លាំមើលហើយជីងហឹងដំបូងខ្ញុំស្មានថាគឺព្រោះតែគេដឹងថាហើយជីងហឹងគឺប្រាត់ថ្វាយដៃមិនត្រឹមត្រូវមួយចំនួនលោកសៀវកាងចូលរួមនៅក្នុងក្រុមប្រឹក្សាឬក៏ជិញហឹងរករឿងគេបានជំនាញមូលហេតុនេះសេដ្ឋីហុងកុងទាំងមូលហេតុអីចង់បិទផ្លូវសម្លាប់អ្នកកសែនមើលទៅពេលនេះប្រហែលជាគេនឹងដឹងរឿងខ្លះរបស់ទស្សនារឿងភេទថ្មីថ្មីជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតហឺជិញហឹងជាមខាន់នោះទេលោកជិញធ្លាប់និយាយប្រាប់ខ្ញុំថាមនុស្សដែលតាមសម្លាប់គេគឺជាហឺជិញហឹង
នេះជាការសន្និដ្ឋានដំបូងតើលោកមានភ្លេចរឿងខ្លះដែលចង់ប្រាប់ខ្ញុំដែរទេពីមុនគេក្រន់តរររឿងខាងជីងហង្គប៉ុណ្ណោះប៉ុន្តែក្រោយមកគេក៏បានស៊ើបពីកៅស៊ីកាំងនឹងថាមូលហេតុអ្វីព្រោះថាប្រពន្ធរបស់លីជីងគឺជាអ្នកមើលថែផ្ទាល់របស់កៅជីកាំងគេសង្ស័យថាប្រពន្ធរបស់គេមានសហាយស្មន់នៅខាងក្រៅហើយម្នាក់នោះគឺកៅស៊ីកាំងតាមពិតពីចចាមបារម្ភនេះក៏ធ្លាប់ឮគេនិយាយតែយ៉ាងណាក៏ជារឿងរបស់ប្តីប្រពន្ធគេអ្នកក្រៅគឺមិនគួរមកទេមានគណៈនៃមួយមើលតែគណៈនៃទេឬមួយជាគណៈនៃរបស់គេគេធ្លាប់និយាយថាបើគេមានឧបទហេតុអ្វីចូលទៅកាន់គណៈនៃរបស់គេនឹងដឹងថាមានរឿងអីកើតឡើងហើយគេមានធ្លាប់និយាយពីរឿងលេខសង្កាត់របស់គេដែរទេគេពិតជាមិនធ្លាប់មែនកូនស្រីគេអាចយកអីវ៉ាន់របស់ប៉ាគេទៅវិញអញ្ចឹងតើពេលណាគេនឹងត្រឡប់មកវិញមកវិញហើយរៀបខានលោកតាតន់ទៅគេខ្ញុំចង់ដឹងលោកគ្មានបញ្ហាទេអ្នកនាងលាវមិនក៏ជានាងចាស់ដើមឡើយលោកសៀវត្រូវមកជាមួយខ្ញុំតែមានការភ្លាមភ្លាមក៏មិនបានមកតាមប៉ុន្តែខ្ញុំមានរឿងខ្លះចង់សួរនាងតាក់ទងនឹងគណៈនៃរបស់លោកប៉ានាងនាងដឹងពីលេខសង្កាត់ដែរទេអូតាមប៉ានាងមកគឺប្រទៅរឿងនេះចាស់រឿងរបស់លោកប៉ានាងខ្ញុំពិបាកចិត្តខ្លាំងណាស់គឺបែបនេះទៅពួកយើងចង់មកបែកក្តីឲ្យបានឆាប់ពួកប៉ូលីសនាងអត់បានការទេនៅមើលថាប៉ាខ្ញុំហើយអាយឲ្យគេសម្លាប់គាត់បានទៀតខ្ញុំចង់ជួបពួកនាងទៀតទេចេញទៅអ្នកនាងលាវរឿងរបស់លោកប៉ានាងខ្ញុំក៏មិនចង់ដែរគេជួបគ្រោះថ្នាក់ច្បាស់ជាមានតាក់ទងនឹងអាយខ្លោរបស់គេតើប៉ាខ្ញុំមានករណីអាយខ្លោខ្ញុំដឹងតែលេខសម្ងាត់ខ្ញុំពិតជាមិនដឹងមែនពួកនាងជាប៉ូលីសប្រកាសយ៉ាងនេះពួកនាងត្រូវខ្លួនអញទេអ្នកនាងលាវណែពួកលោកជាណាជួយផងអ្នកនាងលាវមកហត់ទេអេលោកកៅមានស្មារតីល្អណាស់ស្មារលោកមិនអីទេនេះលោកផ្ញើរូបទឹកអស់នេះមកឲ្យខ្ញុំមិនអីធ្វើមិនលោកឲ្យមនុស្សតាមដានខ្ញុំតាមមិនទេលោកនិយាយថាលោកមិនស្រួលខ្លួនខ្ញុំក៏ឲ្យមនុស្សទៅមើលលោកមើលទៅថាលោកល្អចំពោះមនុស្សស្រីម្នាក់នេះណាស់ហើយមានតំណែងតំណងស្អីជាមួយគ្នាទៀតគេជាក្មួយស្រីខ្ញុំទីខ្ញុំដឹងតើនៅមុនពេលដែលគេអាយុ18ឆ្នាំលោកបានជូនអំណោយមួយដល់គេទៀតផងគឺប៉ះពាល់ដល់គេមួយជីវិតហើយគេគ្មានកំហុសទេរឿងនេះគឺអ្នកផ្សេងទៀតខ្ញុំមិនចាប់អារម្មណ៍តែលោកគឺខ្ញុំចាប់អារម្មណ៍ហើយលោកដឹងទេមិននេះពលីប្រាប់ខ្ញុំថាគេបាត់ខ្លួនពួកលោកបានធ្វើអ្វីចំពោះគេអ្នកលោកគួរតែដោះស្រាយជាមួយខ្ញុំលោកកុំសួរខ្ញុំថាខ្ញុំបានធ្វើអ្វីចំពោះគេលោកគួរតែសួរខ្លួនឯងបានធ្វើអ្វីចំពោះគេនៅក្នុងសង្គមគឺថាលោកមានគេឈ្មោះមានឋានៈលោកថារឿងទាំងអស់នេះផ្សព្វផ្សាយចេញទៅត្រូវគេដឹងលោកប្រកាសជាខូចគេឈ្មោះអត់ទៅហើយពេលនោះគេមិនទាន់ពេញវ័យឪពុកម្ដាយគេដឹងនឹងឈឺចិត្តជាមិនខានទីអ្នកលោកកុំនិយាយផ្ដេសផ្ដាសសោះណាខ្ញុំនិយាយផ្ដេសផ្ដាសស្អីទៅផ្សាររូបថតទាំងអស់នេះចេញទៅឲ្យមហាជនគេវាយតម្លៃផ្សារតាមបណ្ដាញសង្គមទៅគំនិតនេះគឺមិនអន់ទេអូនេះកុំធ្វើផ្ដេសផ្ដាសណាអ្នកលោកចង់ចាំបីជាមួយខ្ញុំខ្ញុំក៏ចង់សួរលោកដែរលោកកៅមិនក៏ស្រាប់តែលក់ទ្រព្យសម្បត្តិនៅហុងកុងចេញទាំងអស់អញ្ចឹងចង់ធ្វើអន្តរប្រវេសរត់គេចខ្លួនឬក៏ចង់គេចពីខ្ញុំទៅតែខ្ញុំធ្វើអ្វីគឺជាសេរីភាពរបស់ខ្ញុំតើក៏ត្រូវដែរត
តែលោកកំភ្លេចអសន់ណាពួកយើងគឺនៅលើទូកតែមួយទេធ្វើសកម្មភាពនៅលើទូកច្រើនយ៉ាងនេះណាក៏ក្រោកមិនឈប់ម្ដងនិយាយថាចង់រត់ចោលទូកម្ដងចង់ធ្វើជាអ្នកក្លាហានជួយគេបែបនេះពួកយើងមិនស្ងប់ចិត្តទេណាលោកត្រូវទទួលនៅរងភ្ជុះភ្លៀងជាមួយនឹងខ្ញុំផងណាតែភ្ជុះភ្លៀងនៅលើសមុទ្រនេះខ្លាំងសម្បំណាស់មានត្រីឆ្លាមមិនប្រកបតហែលទឹកឬក៏រមូលក្ពើឬក៏ធ្វើជាឈឺទេបានហើយជួយមនុស្សគឺត្រូវតែនិយាយពីសមត្ថភាពខ្លួនឯងដៃលោកឈឺស្លាក់លោកមិនមែនភ្លេចហើយទេអីខ្ញុំខ្លាចលោកមិនទាន់ជួយគេផងក៏លងទឹកស្លាប់បាត់ទៅហើយចឹងមិនសមទេខ្ញុំដឹងថាលោកចង់យ៉ាងម៉េចតែក៏មិនត្រូវនាំទុកដល់អ្នកគ្មានកំហុសបើលោកធ្វើបែបនេះពួកយើងនិងពួកយើងគឺមិនអាចសហការគ្នាបានទេអ៊ីហូភ័យណាស់ម្ចាស់ថ្លៃហើយអត់សហការជាមួយយើងផងខ្ញុំតែមិនយល់ទេតើមានអ្នកណាចង់ចាប់កូនស្រីរបស់គេតែតែឬមួយក៏មនុស្សទាំងអស់នោះដូចជាពួកយើងអញ្ចឹងចង់រកលេខសម្ងាត់ពីឯខ្លារបស់កូនស្រីរបស់គេបើសិនជាបែបនេះមនុស្សមួយក្រុមនេះប្រកាសជាបកែនៅមានទេខ្ញុំរើសបានសាច់មួយសន្លឹកកែសៀវកាងបង្វិលលុយទៅឲ្យកូនស្រីរបស់លាវជីងហេតុអីកែសៀវកាងចង់ឲ្យលុយច្រើនយ៉ាងនេះទៅឲ្យកូនស្រីរបស់លាវជីងអញ្ចឹងមិនបាច់ស្មានទេកែសៀវកាងមកដល់ហើយលោកកែសំសួរលោកបន្តិចសួស្តីលោកប៉ូលីម្ដាមរកខ្ញុំមានការអីនឹងពួកជើងមកក៏ព្រោះតែអ្នកនាងម្នាក់ឈ្មោះលីសៀថងត្រូវគេចាប់ខ្លួនហើយនៅកន្លែងកើតហេតុនេះពួកយើងរកឃើញសាយរបស់លោកដែលបើកឲ្យគេមុននេះមិត្តរួមការងាររបស់លោកបានសួរខ្ញុំរួចទៅហើយខ្ញុំក៏បានឆ្លើយតបទាំងអស់ដែរពួកយើងសំនិយាយជាមួយលោកម្ដងទៀតបានទេមិនចាំបាច់ទេគឺខ្ញុំមានការរវល់ពួកជើងផ្ទះឃើញសាយមួយសន្លឹកនោះគឺលុយ500,000លោកកាន់នៅនាងលីវគឺចិត្តដឹងគ្នាណាស់មែនទេប្រហែលឆ្នាំមុនម្ដាយគេគឺជាអ្នកមើលថែផ្ទាល់ខ្លួនរបស់ខ្ញុំពូកែខ្លះណាខ្ញុំនឹងថាកូនស្រីគេចង់ទៅរៀននៅបរទេសខ្ញុំក៏ឲ្យពូគេខ្ចីលុយខ្លះទៅណាគេគ្រាន់តែជាអ្នកថែទាំផ្ទាល់ខ្លួនរបស់លោកតែប៉ុណ្ណោះហេតុអីក៏លោកឲ្យគេខ្ចីលុយច្រើនយ៉ាងនេះនិយាយយ៉ាងម៉េចទៅកាលពីមុនជំងឺបេះដូងខ្ញុំរើឡើង2ដងម្ដាយគេបានជួយខ្ញុំកូនស្រីរបស់អ្នកមានគុណជួយជីវិតជួយគេគឺជារឿងធម្មតាទៅលោកកែមានរឿងអីទៅគ្មានអីទេប៉ូលីសទាំងពីរអ្នកមានរឿងចង់សួរខ្ញុំហើយមានអ្វីចង់សួរទៅពួកជើងក៏ពសើបរឿងក្តីប៉ុន្តែក្តីនេះមិនអាចប្រាប់ឯងបាននោះទេឯងត្រូវហើយតែពេលនេះឯងគួរតែកំពុងសម្រាកមានរឿងកាលឡើងជាច្រើនពួកជើងគឺជាប៉ូលីសមិនសមថាមិនខ្វល់នោះទេនៅពេលដែលកើតហេតុបងសាន់នៅនឹងកន្លែងហើយខ្ញុំក៏ជាថ្នាក់លើរបស់គេខ្ញុំមកជួយគេថ្ងៃក្រោយបើគ្មានរឿងអីពិសេសទេសូមកុំរំខានលោកកៅទៀតសិនណាបើឡានទៅមិនក៏ហើវ៉ៃលៀននៅទីនេះអញ្ចឹងខ្ញុំដឹងថាហេតុអីហើយហើយទេតើមិននិយាយតាបានទេកាបោះស្រាយសំហេតុផងខ្ញុំបានសន្យាជាមួយគេហើយបងសាននាងគឺជាប៉ូលីសពួកជើងកំពុងសើបរឿងក្តី
ក៏ត្រូវដែរថ្មីត្បិតតែតំណែងតំណងរបស់ពួកគេប្រហែលជាអាចប៉ះពាល់ដល់រឿងក្តីរបស់ពួកយើងអញ្ចឹងនាងមិនច្បាស់និយាយនោះទេតាមប៉ាត់លោកហាជាកូនប្រុសរបស់កាសៀវកាសំណាងល្អដែលឯងមកទាន់ពេលបើមិនចឹងទេប៉ាមិនដឹងថាដេញពូគេយ៉ាងម៉េចទីហាត់អីក៏ពូគេមករកប៉ាកូនស្រីរបស់គលិនថាជាការប៉ាកាលពីមុនបាត់ខ្លួនកូនស្រីគេបាត់ខ្លួនមានតែចង់អីជាមួយនឹងប៉ាទៅព្រោះមុននេះប៉ាធ្លាប់ជួបគេនោះក៏មិនអាចតំណាងឲ្យអ្វីបានដែរនៅមានទៀតមិញខ្ញុំស្ដាប់ឮប៉ានិយាយថា500,000អីទៅគឺថ្ងៃនោះប៉ាស្ដាប់ទូរស័ព្ទរួចហើយមានរឿងពៀលាក់លៀមយកលុយឲ្យមនុស្សស្រីម្នាក់នោះមែនទេលោកប៉ាតើរឿងនោះគឺកើតឡើងយ៉ាងម៉េចទៅកូនស្រីរបស់គេឈ្មោះថាលីវសៀថងគឺជាកូនស្រីរបស់គលិនថាជាការកាលពីមុនរបស់ម៉ាក់ធំឯងក្រោយពេលម៉ាក់ធំឯងចែកឋានហើយមានម្ដងប៉ាជួបនឹងគលិនថាជាការម្នាក់នោះនៅតាមផ្លូវបន្ទាប់មកគលិនថាជាការម្នាក់នោះក៏មើលថែប៉ាក្រោយមកប៉ាបាននៅជាមួយគលិនថាជាការម្នាក់នោះទៀតផងមួយរយៈពេលនោះប៉ានៅកូនស្រីគេមានទំនាក់ទំនងល្អណាស់ក៏និយាយត្រូវគ្នាដែរមានម្ដងប៉ាផឹកសវឹងគេជូនប៉ាមកផ្ទះវិញប៉ាបានធ្វើរឿងដែលប៉ាមិនគួរធ្វើទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត